បាទសូមអនុញ្ញាតក្នុងក្របចរិបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានពីព័ត៌មានតាមបណ្ដាញសង្គមទូទាំងទាំងអស់ទីបាទកណ្ដាលពេលនេះខ្ញុំលើកយកអត្ថបទនឹងព័ត៌មានមួយមកជម្រាបជូនដែលមានចំណងជើងថាពលរដ្ឋ39នាក់ហើយស្លាប់ដោយចំនួនទឹកខេត្តបន្ទាយមានជ័យស្លាប់22នាក់ បាទមុនចូលទស្សនាតាមដាននៅអត្ថបទព័ត៌មានបាទសូមប្រិយមិត្តកុំភ្លេចបាទជួយ like subscribe និង share និងសញ្ញារូបកណ្ដឹងបាទដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទរបាយការណ៍របស់គណៈកម្មការជាតិគ្រប់គ្រងក្រមហានិភ័យបានគូបញ្ជាក់ថាកិច្ចប្រតិបត្តិថ្ងៃទី1ខែកញ្ញាដល់ថ្ងៃទី22ខែតុលាឆ្នាំ2020នេះប្រជាពលរដ្ឋ39អ្នកហើយបានស្លាប់បានបង់ជីវិតដោយសារតើគ្រោះ អើទឹកជំនន់ក្នុងនោះខេត្តដំដែនមានជ័យច្រើនជាងគេមានរហូតដល់ទៅ22អ្នកក្នុងរបាយការណ៍បានបង្ហាញទៀតថាខេត្តដែលមានបច្ចុប្បន្នរងគ្រោះបាត់បង់ជីវិតដោយចំនួនទឹកភ្លៀងនេះរួមមានខេត្តពោធិសាត់6អ្នកបន្ទាយមានជ័យ22អ្នកបៃលិន1អ្នកប្រសេអនុ2អ្នកកំពង់ធំ6អ្នកស្ទឹងត្រែង1អ្នក នឹងកម្ពុងឆ្នាំមួយនេះរបាយការណ៍ក៏បានរដឹងទៀតថាគ្រោះទឹកចំនួននេះធ្វើឲ្យប៉ះពាល់ប្រជាពលរដ្ឋប្រមាណជា120785គ្រួសារស្មើនឹង40000 8000បាទភ័យតូ4លាន83140អ្នក ចំណនបានបកកឲ្យខុសខាត់ហេដ្ឋារចនាសម្ព័ន្ធជាច្រើនផងដែរក្នុងនោះពជាប្រដ្ឋប៉ះផ្ល110000ខ្នងនិងខុសខាតជាង63ខ្នងប៉ះផ្លសន្ទូងនិងដំណាំផ្សេងផ្សេងចិត្ត200000ហិកតាសម្ដេចតេជោហ៊ុនសែនបានចាត់ទុកគ្រោះទឹកចំនួននេះគឺជាការបំផ្លាញមួយទៀតបន្ថែមពីលើវិបត្តិ COVID-19 តែទ وبي ជាយ៉ាងណាសម្ដេចតេជោហ៊ុនសែនបានអាងថានឹងរួមគ្នាជំនះបញ្ហាអស់ទាំងនេះទន្ទឹមនឹងនេះសម្ដេចតេជោហ៊ុនសែនក៏បានណែនាំឲ្យអាជ្ញាធរពាក់ព័ន្ធកងកម្លាំងប្រដាប់អាវុធឲ្យជួយស្ដារសេដ្ឋកិច្ចស្ដារជីវភាពបច្ចុប្បន្នក្នុងជួសជុលប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធឡើងវិញបាទលើនេះខាងសារព័ត៌មាន បានបញ្ជាក់នឹងអំពីខេត្តដែលបាត់បង់ប្រជាពលរដ្ឋដោយសារជំនន់ទឹកភ្លៀងនេះបងដែរបាទគឺខេត្តបន្ទាយមានជ័យបាទច្រើនជាងគេបំផុតបាទបាទសូមថ្លែងអំណរគុណព្រឹទ្ធមតាបានតា